ឥឡូវមុននឹងចូលមកបញ្ហាក្នុងថ្ងៃនេះខ្ញុំប្រកាសអាត្មាដកស្រង់សំណួរមួយកាលពីសប្តាហ៍មុនដែលញោមឧបាសិកាម្នាក់បានសាកសួរអំពីបញ្ហាគ្រួសារតាមពិតរឿងវិបត្តិគ្រួសារស្វាមីមានស្រីអីចឹងទៅហើយគាត់កើតទុក្ខតើត្រូវដោះស្រាយរបៀបណាដោះចេះតែបានប៉ុន្តែបើមែនទេទៅគួរតែទល់មុខគ្នាសាកសួរឲ្យដឹងបន្ថែមពីបញ្ហាផ្សេងៗអាហ្នឹងទៅដោះស្រាយបានទូលំទូលាយហើយត្រូវចំណិចប៉ុន្តែសួរមួយម៉ាត់មកថាស្ត្រីមានទុកព្រោះស្វាមីមានថ្មីអីអញ្ចឹងដោះនឹងវាចេះតែដោះជាទ្រឹស្ដីបត់ជារូបមន្តជាទ្រឹស្ដីបត់ទូទៅបានប៉ុន្តែឲ្យចំចំណុចញាតិញោមអ្នកមានទុកតែម្ដងវាទាល់តែដឹងគ្នាបញ្ហានឹងវាដល់កម្រិតណាប៉ុន្តែម្យ៉ាងទៀតនោះខ្ញុំកាន់អាត្មាទោះបីជាមិនបានដឹងរឿងរ៉ាវសពគ្រប់អីក៏ដោយក៏ព្យាយាមដោះស្រាយដែរពីព្រោះវាជាបញ្ហាកើតមាននៅក្នុងសង្គមជីវិតស្ទើរតែគ្រប់គ្រួសារទៅហើយបើរឿងនឹងមិនតែស្រុកខ្មែរយើងអីស្រុកក្រៅហ្នឹងក៏បញ្ហាស្នេហាហ្នឹងគឺថាធ្វើឲ្យមនុស្សកើតរោគទស័យប្រសាទច្រើនណាស់នៅបរាំងនៅអីនឹងដល់តែវាជាលោកជាឡំពេកទៅ 70% នៃមនុស្សលេបថ្នាំជំនួយខួរក្បាលពីព្រោះតែវិបត្តិស្នេហានិយាយមកបើនិយាយឲ្យឆាប់ចប់គឺទុកគ្រប់យ៉ាងកើតតែពីការស្រឡាញ់នឹងឯងខ្ញុំកើតទុកព្រោះប្តីបបហេតុមកពីស្រឡាញ់ប្តីនោះណាស្រឡាញ់ខ្លាំងទុកខ្លាំងប៉ុន្តែរឿងហ្នឹងខ្ញុំប្រកាសអាត្មាភាពដោះស្រាយចឹងទៅវិញនិយាយច្រើនបន្តិចទៅញាតិញោមថាងនិយាយរឿងមើលតែខ្លួនឯងធ្លាប់ដឹងថាមួយម៉ាត់នឹងមកអាត្មាស្គាល់ព្រោះវាធ្លាប់ដឹងមែនជួនកាលចេះត្រីទ្រឹស្ដីបាត់វាមិនតាន់ប្រកាសថាប្រើបានដូចជាអ្នកអនុវត្តផ្ទាល់ទេរឿងនេះអាត្មាសារភាពថាអាត្មាគ្មានបទពិសោធន៍តែគ្រាន់តែព្យាយាមដោះស្រាយតែបើរឿងនឹងធ្លាក់ដល់ខ្លួនឯងវិញក៏មិនដឹងថាគិតថាម៉េចដែរឧទាហរណ៍ថាប្រពន្ធទៅមានស្អីស្អីទៀតតើអាត្មាក៏មិនដឹងគិតថាម៉េចដែរបានតែនៅពេលលើធ្វើពេទ្យព្យាបាលឲ្យគេវាចេះតែព្យាបាលបានណាបានរោគឈឺខ្លួនឯងជាងការមើលខ្លួនឯងអត់ជាមុននឹងដោះស្រាយបញ្ហារបស់ញោមនោះអាត្មាមានរឿងខ្លួនឯងមួយដែលសម្រេចចិត្តថានៅលោកឲ្យបានយូរតទៅទៀតនោះកាលនោះទៅឥណ្ឌាជួបដឹកគុណមួយអង្គលោកបុជនហាចិត្ត60ហ្នឹង
អឺខ្ញុំបកណាអាត្មាក៏ផ្ដើមសាកសួរលោកថាហេតុដូចម្ដេចបច្ច័យដូចម្ដេចបានជាដឹកគុណនឹងគិតថាបួសរហូតលោកទាំងចិត្តងប់ហើយដឹងគិតទៅណាទៀតទេហើយបានលោកសួរខ្ញុំកណាអាត្មាវិញថាចុលចុលលោកប្អូនឯងនោះគិតថាម៉េចបួសនឹងមិនគិតរកគ្រួសារគ្រួអីគេទេអីអាត្មាប្រាប់លោកថាចង់ដែរសម័យតែតែសម័យគេឯងចឹងដែររូបបេះដូងនោះវានៅក្រហមឈាមវានៅតែរត់អញ្ចឹងប៉ុន្តែមានការពិចារណាច្រើនតែហោថាមានក្រុមគ្រួសារអីចឹងទៅវាមិនបានសេចក្តីសុខយកប្រពន្ធមកប្រពន្ធនឹងក៏ឈឺឈឺនឹងវាមិនងាយងាប់ទៀតឈឺអស់លុយដល់អស់ងាប់ទៅទុកកូន២៣ឲ្យការងារក៏មិនដឹងឯណាឯណីឲ្យម៉ែមកមើលកូនបាបទៀតគិតចុះគិតឡើងដោយចៅចាក់ស្មុកគិតថាឬខ្ជិលណាបានលោកថាហ្នឹងលោកនេះចេះគិតល្អប៉ុន្តែមិនតាន់ល្អមែនទេនេះនឹងក្រន់តែប្រពន្ធឈឺប្រពន្ធស្លាប់អស់ការងារអានឹងវាមិនតាន់ដល់ថ្នាក់ងើបមុខមិនរួចទេហើយជាប្រពន្ធផាត់វិញលោកប្អូនឯងគិតថាម៉េចបានខ្ញុំកណាថ្មថាអាចទេរឿងចឹងអាចទេបើលោកថាខ្វះអីរឿងចឹងចឹងលោកចាំថាកូនចៅគេម៉ែឪវាផាត់គ្នាចុះឡើងចុះឡើងលោកចាំពេញតវត្តម៉ែឪរត់តាមគេតាមឯងបាត់ទៅចឹងបានយកមកវិភាគថាកម្រិតនៃការគិតនឹងវាមិនដូចជាជួបផ្ទាល់ទោះបីជាលើកមកអញ្ចឹងក៏ខ្ញុំកណាថ្មភាពនឹងវាបានត្រឹមតែគិតតែប៉ុណ្្នឹងឯងប៉ុន្តែញោមដែលជួបផ្ទាល់ក៏ជួបផ្ទាល់វាពិសោធន៍ផ្ទាល់អញ្ចឹងអឺស្ដាប់ការបកស្រាយទៅក៏ត្រូវតែយកទៅពិសោធន៍ផ្ទាល់រឿងបញ្ហាដែលត្រូវដោះស្រាយគឺវាមិនអាចដាក់តែបញ្ហាមួយចប់ទេឧទាហរណ៍ថាឧទាហរណ៍ថាប្តីមានស្រីអីទៀតចឹងទៅជួនកាលក៏វាមិនអាចមកពីប្តីទាំងស្រុងដែរប្រហែលជាវាអាចមានសម្ពាធអីមួយនៅក្នុងផ្ទះនេះថាមិនកាន់ជើងខាងណាទេណាព្រោះតែជួនកាលវាអាចមានសម្ពាធអ្វីមួយទីហោថាតាំងពីពាក្យសម្ដីពីព្រោះជាធម្មតាមនុស្សយើងកាលណាបានមកជាគ្នាហើយមិនសូវចេះខ្វល់ពីគ្នាទេមិនសូវចេះខ្វល់ទេអាងតែគ្នាឯងហើយរញងរញ៉ាំងរញងរញ៉ាំងអញ្ចឹងទៅណាហើយដល់ស្រីខាងក្រៅនោះគេដើម្បីតាក់យកប្តីរបស់យើងហ្នឹងគេអត់មានរញងរញ៉ាំងដូចយើងទេគេផ្អែមណាគេផ្អែមអញ្ចឹងដល់យូរយូរទៅជាងការស្វាមីខ្លះចេះតែបែងចែកអាព
bởi tôi chụp kê nó mới sắp bài chết mà chụp bà ai như thế rồi nhanh rồi nhanh đôi ta khá rồi là tháng ngày nâng có việc ai miễn bà nhà hàng chẳng chẳng mình mang toàn căn chương hàng này là dây chân được mà ôi ở tiếp được bỏ về dây chân này mình dây chân muốn cho vì ai chẳng vì ai chẳng chứ cả bàn mô chữ kia chẳng tất mình chạy thay ra xa mình chạy ra bịa xâm đây bịa nâng của mình bị rô bị xa đó là liên khẳng cao nó bị bong lên bàm là ổn chá hãy nói tâu cao với xa ba chết nó có nông chụp tới dạ cái này là hột hãy bảo thầm má có đăng tham mạch ấy nhỉ bởi vì ở đây cái chụp của buồn chẳng thì họ nâng dễ được căn chương đầy tịch mình lâu quên mà lục đầy bên lục đầy ơi lục đầy miền bà phôn mùi hai cua từ cực tâu mưa thơm à nè ọt từng miền mùi cũng đò bỏ nữ ta sọc sàn nữ vật miền tục cà tục ên tịch ai dương miền mùi hai nắng chăm bảy rô ai tiết chẳng ban trên được nông nắng lục để giấy ẩm phí dịch đấy sẵn đò sắp hẹn bằng cô lạc rộng rùa xa muối bây giờ còn là dây tập riêng chẳng đó là cùng vô bộ buồn nó chụm dây rừng càng chừng vào đây á dây vì tu nó tìm vào đây mình và sân bây giờ priêm thiệp được trong cả nạc mà phép lực làm mà bánh mình nế tôi kéo kịp ai một nông ở nhông ở nhàng thả đường nâng cao sập hẹn rồi á bị chuộm chẳng mà nó cả na khai chỉ cam mà sệt thấy mình sâu chê khai chặt khai thà mới thò mà đàn chẳng hay bây giờ chưa tập điệp thằng cào nâng về lọ thằng khăn nông nâng về cho về tua là cầm thừa vào đây kề tục đào chỉ đẹp chỉ pray là hồ tầm mong tư nâng bậc bậc chất cất để điệp thêm chẳng nổ nâng chẳng sốc chất nâu đôi thơm à này thơ miền xây nà mô có nhiều nhau đã thơm à bà này hay là càng này dương chụp ở đây kê hơi kê sức bộ phôn ấy vì trâu tài tròn vì trâu tài miền chùm nòn lần gì mà đòn mà nè chẳng hãy sở rộp ru mà huynh ấy lâu ưu tiê hoa anh chê ưu tiê hoa là xùm nô tỏ tiê đặc nhóm thơ lọ hơi bịa xùm đây khi nhóm nó có lọ đây năng vì ai nó khoa tiết nó nhiều bàn về trời chơi luôn tay cha trường cá bịa sầm đây là o hơi và trường cá đó ớt chè chấm ăn mà hộp ở hà ấy năng ở việt trâm trâu riệp trăm bay tức ở việt là o với khoa tận đồng tiền à là thay cho hộp ở hà của nhầm mọi khoa tê sầm đây không có lọ đấy tức là trường cá bịa con là dương mình chơi sầm ăn luôn điều nọ vì bịa con chơi ăn trứng là nồng nên là chu phổ ôm nấu chết không mực ấy nó mới bỏ bạ chết đấy nó nâng chọn dây bị cua xá đó mà dây trâu tịch chẳng chẳng biết mấy cặp ta tràn giang vấn đề lớn đi bờ thà tê luôn pran của nhom sầm a đa ấy còn miên ở hai kia nó từ từ tiết thà nâng ở vị thi để trâu cài prai cái loại nâng dương cài prai chết bỏ dương vịnh cái bài chất của hai dân vịnh
ពីព្រោះចិត្តប្រុសអាត្មាក៏ជាប្រុសដែរតាមមើលញាតិញោមពុទ្ធបរិស័ទស្រីស្រីខ្លះច្រើនតែល្ងងត្រង់ចំណុចមួយនៅពេលដែលប្តីនឹងដើរច្រើនអីចឹងទៅចាប់ផ្ដើមប្រច័ណ្ឌហើយប្រច័ណ្ឌនោះវាកាចកាចទៅនិយាយសម្ដីមិនល្អដល់ពេលយើងប្រច័ណ្ឌយើងបញ្ចេញតែអាកប្បកិរិយាមិនល្អមានន័យថាកាន់តែជំរុញឲ្យប្តីនឹងកាន់តែកើតការនឿយណាយកើតការធុញទ្រាន់នឹងខ្លាំងមែនតើអីអាត្មាជាប្រុសម្នាក់បើសិនទៅជួបប្រពន្ធប្រច័ណ្ឌហ្នឹងមិនដឹងគិតថាម៉េចហ្នឹងឥឡូវក្រណបរិស័ទហ្នឹងក្រណញាតញោមណាចង់មកហួងហែងហ្នឹងអត់បានទេតែហួងហែងហាន់ហោចអត់ឲ្យមកគ្របអត់ឲ្យមកអីទេហើយក៏គិតទៅដល់ទៀតចុះមុំតែមានប្រពន្ធប្រច័ណ្ឌហ្នឹងគិតថាម៉េចអញ្ចឹងរឿងសំខាន់យើងត្រូវធ្វើទួនាទីខ្លួនឯងឲ្យគ្រប់ជាភរិយាតែបើសិនជាយើងធ្វើទួនាទីគ្រប់ជាភរិយាហើយប្តីនៅតែអញ្ចឹងយើងសម្រួលផ្លូវចិត្តមកវិញអញ្ចឹងសិក្សាពីផ្លូវចិត្តមកវិញណាហើយដើម្បីសិក្សាទៅដល់ផ្លូវចិត្តវាទល់តែញោមស្ដាប់ធម៌ឲ្យច្រើនដាក់ធម៌ច្រើនទៅវិចារណាសង្ខារធម៌ខ្លះទៅធម្មជាតិចិត្តហ្នឹងវាយ៉ាងម៉េចចិត្តយើងហ្នឹងក៏អញ្ចឹងពីថ្ងៃម្សិលអញ្ចេះឥឡូវមកអញ្ចោះរឿងនេះនិយាយទៅវាមិនចប់ទេញាតិញោមព្រោះគ្រាន់ថាស្នេហាគឺជារឿងចង្រៃជាទីបំផុតប៉ុន្តែមនុស្សក្នុងលោកហ្នឹងគេគិតថាស្នេហាគឺជាសុភមង្គលវិមានសួគ៌អីចឹងប៉ុន្តែតាមធម្មជាតិពិតមិនធัวគឺថាធម្មជាតិពិតស្នេហាគឺប្រភពទុក្ខស្នេហាគឺជាប្រភពទុក្ខប៉ុន្តែនៅក្នុងការសង្គ្រោះគ្នារវាងស្វាមីនិងភរិយាព្រះអង្គឲ្យប្រើមេត្តាឲ្យបានច្រើនមេត្តាករុណាការរាប់អានការឲ្យអភ័យនឹងឲ្យបានច្រើនគិតគោលការណ៍ជាសំខាន់ពីក្រមគ្រួសារមិនគិតពីតណ្ហាខ្លួនឯងផ្ទាល់ជាសំខាន់ទើបគ្រួសារបានសុខនឹងសេចក្តីស្រឡាញ់អ្នកណាក៏ដូចអ្នកណាវាមិនអាចឋិតថេរជារកាបានទេអាស្រ័យទៅលើសង្ខារធម៌ដែលកើតហើយទៅជារលត់ទៅវិញយើងពិចារណាមើលតែប៉ុណ្ណេះសម្លបើយើងបរិភោគតែមួយមុខថ្ងៃហ្នឹងក៏កោស្អែកក៏កោខានស្អែកក៏កោខែក្រោយក៏កោឆ្នាំក្រោយក៏កោសម្លដដែលរសជាតិដដែលគ្រឿងផ្សំដដែលវិធីស្លដដែលគង់មនុស្សធុញទ្រាន់ជាមនុស្សយើងមែនដដែលទេមនុស្សដដែលតែវ័យមិនដដែលចាស់បន្តិចមានកូនមួយកូនពីររយៈរយៈបន្តិចសួរថាតើអ្នកណាបរិសណាមួយក្នុងលោកនេះអាចរក្សាស្នេហាបានជាមួយនឹងស្ត្រីដែលជាគូកំណាន់របស់ខ្លួនឲ្យរហូតស្រឡាញ់ដូចដើមបានគ្មានទេត
ែដែលគេអាចរក្សាបានគឺគេប្រើមេត្តាមួយចំនួនគេប្រើគោលការណ៍ការកសាងគ្រួសារមួយចំនួនតែប៉ុណ្ណោះតែថានរណាម្នាក់តែថាស្រឡាញ់ដោយការដែលគ្រាដំបូងនឹងរហូតដល់ចាស់គ្មានសូម្បីតែម្នាក់ក៏គ្មានតែបើភាពស្មោះត្រង់មានតែសេចក្តីស្នេហាមិនអាចឋិតថេរជានិច្ចកាលទេតែបើភាពស្និទ្ធស្មោះត្រង់ហើយនឹងការសន្តោសហើយនឹងការចេះគិតគូរការគ្រួសារអានឹងមានគេស្មោះត្រង់ប៉ុន្តែមិនបានន័យថាវានៅតែងប់ជ្រុបនៅក្នុងរឿងស្នេហាប្រុសស្រីនឹងឲ្យដូចពីក្មេងទៀតវាអត់ទេចាស់បន្តិចទៅរសាយបន្តិចរសាយបន្តិចរសាយបន្តិចឃើញមុខម្ដាយម្ដាប៉ុន្តែគេប្រើមេត្តាជំនួសបានជាគេចេះសុខនឹងគ្នានោះនឹងចឹងឥឡូវញាតិញោមពុទ្ធបរិស័ទទាំងឡាយអាត្មាមិនដឹងថាត្រូវបកស្រាយយ៉ាងម៉េចទៅទេសេចក្តីទុក្ខវាកើតមកតែពីការមិនដឹងកើតមកពីការស្រឡាញ់ហួងហែងគិតពិចារណាមើលតែខ្លួនយើងក៏ហួងហែងមិនបានយើងទៅហួងឯងអីសង្ខារធម៌ខាងក្រៅខ្លាំងពេកតែបើយើងហួងហែងបានក៏វាចេះតែហួងទៅប៉ុន្តែហួងមិនបានវាបានតែកើតទុក្ខចឹងមានពេលវេលាខ្លះឲ្យធម៌ជួយខ្លះទៅណាឲ្យធម៌ជួយខ្លះពាក្យតែធម៌ខ្លួនជួយខ្លះហ្នឹងមិនបាច់មករកលោកទេតាមរោលោកប្តីរោរឿងលោកទៀតឡោះស្ដាប់ទៅតាមប៉ុស្តិ៍តាមវិទ្យុអីអញ្ចឹងមិនបាច់មកជួបលោកផ្ទាល់ទេក៏បានមានគ្រោះថ្នាក់ដែរអ្នកខ្លះខូចចិត្តនឹងប្តីជាទៅរោលោកដល់រោលោកយូរយូរប្តីខឹងលោកទៀតលោកហ្នឹងគ្រោះថ្នាក់ពាក្យថារោធัวគឺមានពេលពិចារណាតាមធัวស្ដាប់ទៅតាមកសែតតាមសភៅតាមអីមានពេលទំនេរពីព្រោះសេចក្តីទុកផ្លូវចិត្តវាមកពីការគិតអញ្ចឹងសេចក្តីទុកផ្លូវចិត្តមកពីការគិតជាងការស្វាមីយើងគ្រាន់តែមាននេះឯណោះបន្តិចតួចប៉ុន្តែជាងការគាត់មានលុយឲ្យយើងចាយដែរហ្នឹងហើយហើយយើងចេះតែប្រៀបធៀបជាមួយអ្នកដែលវាល្អកល្អើនជាងយើងនោះបើយើងចេះតែកើតទុកការប្រៀបធៀបដើម្បីបានសេចក្តីសុខផ្លូវចិត្តយើងកុំប្រៀបធៀបជាមួយអ្នកសុខជាងយើងយើងត្រូវតែប្រៀបធៀបជាមួយអ្នកណាប្រហែលនឹងយើងឬក៏គេទុកលំបាកជាងយើងទៅទៀតដូចមានភាសាអង់គ្លេសមួយគេថាម៉េច I felt sorry for myself because I have no shoes until I meet the man who has no feet ខ្ញុំធ្លាប់កើតទុកអាណិតខ្លួនឯងកំសត់ខ្លួនឯងព្រោះហេតុតែខ្ញុំមិនមានស្បែកជើងពាក់រហូតដល់ទៅពេលមួយខ្ញុំបានជួបមនុស្សម្នាក់ដែលអត់មានជើងទើបខ្ញុំដឹងថាខ្ញុំសំណាងជាងគាត់ឆ្ងាយណាស់ណាអញ្ចឹងប្រហែលអ្នកដែលមានស្វាមីហើយស្វាមីមាននេះនោះថាកើតទុកណាស់វាមិនតន់ជារឿងកើតទុកណាស់ទេយើងនៅមានផ្លូវដើរច្រើនណាស់ណាមានផ្លូវដើរច្រើនណាស់តែគ្រាន់តែយើងមិនចេះរកផ្លូវតែប៉ុណ្ណោះគាត់គ្រាន់តែមានឯនេះឯនោះប៉ុន្តែគាត់មិនតន់ដល់ថ្នាក់វ័យធ្វើបាបយើងអាហ្នឹងក៏នៅតែរឿងល្អណាយើងនៅតែអាចសុខបានយើងប្រៀបទៅអ្នកខ្លះហ្នឹងមិនត្រឹមតែមានស្រីទៅមកវ័យប្រពន្ធទៀតយើងអត់បានវ័យគាត់តែគិតតែប៉ុណ្្នឹងទេតែបើដល់ថ្នាក់វ័យទៅទៀតអាហ្នឹងកាន់តែយ៉ាប់ដែរ
យើងមានច្បាប់តាស្រុកទេសមានច្បាប់យើងមានបងប្អូនយើងមានច្បាប់ទ្រព្យយើងគិតគូរទៅតាមច្បាប់តាមអីបើដល់វ័យច្រមវ័យដំច្រមធៈនោះឬក៏យើងព្រមឲ្យគេវាយយើងរហូតទៅហ្នឹងអាហ្នឹងក៏វាមិនមែនជាឋានៈជួនកាលអ្នកខ្លះហ្នឹងព្រមឲ្យគេវាយរហូតមកពីអីមកពីយើងស្រឡាញ់គេហ្នឹងណាមកពីហេតុតែមួយហ្នឹងឯងមកពីអាស្រឡាញ់គេហ្នឹងមនុស្សទៅស្រឡាញ់គេមានកាយោអន់ហើយស្រឡាញ់គេខ្លាំងពេកគឺមានកាយោអន់ហើយដោយវីរៈបរោះក្នុងរឿងចិនអញ្ចឹងចេញមកកាន់ដាវឆ្វាប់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 វាយគេឈ្នះកាន់តែគេចាប់គម្រាមស្រីស្នែងតិចដាក់ដាវចុះឲ្យគេកាប់ឃើញទេសេចក្តីស្នេហាគឺជាចំណុចខ្សោយរបស់មនុស្សដូចលោកសង្ឃអញ្ចឹងដែរខ្លាំងខ្លាំងហ្នឹងទេសនាទេសនាហ្នឹងតែនាងតោងបានខ្សោយមហិលរបូតស្បងអស់លីខ្សោយមិនតិចហ្នឹងឯងឥឡូវហេតុអីបានជាក្រុមគ្រួសារខ្លះឃើញប្តីនឹងផឹកអូបនុមមកដល់វ័យប្រពន្ធប្រពន្ធនឹងឯងនៅតែទ្រាំឲ្យគេវ័យសុខចិត្តយំសុខចិត្តស្រែកឲ្យតស៊ូតទៅទៀតកត្តាពីរយ៉ាងទី1យើងល្ងងទី2រឿងស្រឡាញ់គេស្រឡាញ់នឹងឯងជាប្រភពនៃសេចក្តីទុក្ខចឹងមិនញាតញោមពុទ្ធបរិស័ទទាំងឡាយនិយាយមកដល់ចំណុចនេះគេថាប្រពៃណីខ្មែរអាក្រក់ប្តីធ្វើបាបប្រពន្ធស្មាត់ថាទេអានឹងមិនប្រពៃណីខ្មែរទេមានច្បាប់ឯណាថាប្រពៃណីខ្មែរប្តីវាយប្រពន្ធអញ្ចឹងថាមិនតាន់ឃើញតែជាទម្លាប់មនុស្សប្រុសនឹងអាងកម្លាំងធ្វើបាបស្រីពីមុនមកអញ្ចឹងតាមធម៌ព្រះក៏គ្មានតាមច្បាប់កិលកាលឬក៏ច្បាប់ប្រុសច្បាប់ស្រីច្បាប់ស្អីស្អីដូចជាមិនដែលបរៀនថាឲ្យវាអញ្ចឹងផងហើយយើងនាំគ្នាទៅប្រពៃណីខ្មែរប្តីធ្វើបាបប្រពន្ធតាមពិតមកពីទម្លាប់ម៉ែឪទេមិនឲ្យកូនស្រីរៀនឲ្យបានច្រើនហ្នឹងជាទម្លាប់កូនស្រីមិនឲ្យរៀនឲ្យបានខ្ពង់ខ្ពស់ទេទុកឲ្យប្តីចិញ្ចឹមរឿងតែយើងមានចំណុចខ្សោយគេមើលងាយយើងហើយណាក្មេងក្មេងស្រីស្រីទាំងឡាយបើបានស្ដាប់អាហ្នឹងល្អខំរៀនធ្វើម៉េចរកទីពឹងខ្លួនឯងឲ្យបានពួកវាមិនទៀងទាត់ប្រកបជាអីការរៀបការអីហ្នឹងជួនកាលទៅលែងលះគ្នាទៅសល់កូនសល់ចៅទៅមិនដឹងថាត្រូវរស់ស៊ីយ៉ាងម៉េចចិញ្ចឹមកូនជួនកាលហ្នឹងវាខ្លាចអារឿងអញ្ចឹងបានចេះលែងគេមិនដាច់នោះមិនហ៊ានចាក់ចោលមិនហ៊ានបែកគ្នាដល់យើងសំដែងអាការដែលយើងគ្មានទីពឹងសោះគេកាន់តែបានចិត្តតែប្រុសប្រុសនោះឯងអាត្មាមិនកាន់ជើងទេប្រុសប្រុសឃើញតែអញ្ចឹងមែនចឹងចំណុចខ្សោយរបស់ស្ត្រីខ្មែរយើងបច្ចុប្បន្នទី1ល្ងងទី2ខ្លាចទី3ងប់អាស្រឡាញ់គេនឹងឯងមកគេវាយព្រឹកល្ងាចអត់អីនោះហ្នឹងហើយដើម្បីដោះស្រាយតទៅទៀតហ្នឹងខ្ញុំកាលណាអាត្មាភាពមិនដឹងថាទៅដោះយ៉ាងម៉េចទេប៉ុន្តែគ្រាន់ថាឲ្យញោមទាំងឡាយដែលមានបញ្ហាហ្នឹងបើយើងកែខាងក្រៅមិនបានឲ្យកែប្រែផ្លូវចិត្តរបស់យើងហើយគិតទៅដល់កូនយើងទៀតចេះគិតថាអូអញតែប្តីធ្វើបាបអញ្ចឹងមកពីអញហ្នឹងវាល្ងងអញ្ចឹងកុំផ្ដល់សេចក្តីល្ងងដល់កូនចៅយើងតទៅទៀត
ត្រូវឲ្យចេះឲ្យដឹងឲ្យមានទីពឹងទៅប្តីមិនធ្វើបាបចេះឡើងកែយើងមិនបានកែកូនយើងយើងគិតថាយើងលះបង់ខ្លួនយើងទៅចាស់យើងសុខចិត្តលំបាកទៅចាស់ប៉ុន្តែកូនយើងកុំឲ្យល្ងងឲ្យសោះមនុស្សតែល្ងងគេធ្វើបាបមនុស្សស្រឡាញ់គេខ្លាំងក៏គេធ្វើបាបដែរសិតតែកលាទុកទាំងអស់នឹងចឹងមកមិនដោះស្រាយអីតទៅទៀតទេប៉ុណ្ណឹងចាស់រឿងប្តីប្រពន្ធចាំមើលដោះស្រាយរួចមួយដល់ទៅខ្លួនឯងមិនដឹងហើយចំណុចជាបន្តញោមស្រីម្នាក់សាក់សួរថាទេហតលាគ្រួសារលាស្វាមីទៅថាទៅបុណ្យតែមួយវត្តទេហើយដល់ទៅទៅគេចេះតែនំទៅនេះនំទៅនោះពលទៅគ្នាច្រើននោះចំណុចនេះញោមលើកមកក៏មួយយ៉ាងដែរញោមប៉ុន្តែញោមថាចុះទៅទៅនេះទៅនោះទៀតនឹងដាច់សិលដែរអត់បានប្រាប់ប្តីផងវាមិនដាច់ព្រោះមិនប្រាប់ទេតែបើមកវិញប្តីសួរថាទៅណាខ្លះខ្ញុំទៅតវត្តហ្នឹងអត់មានទៅណាឯណាអាហ្នឹងទើបដាច់ហ្នឹងគឺក៏យ៉ាប់យើងទៅដើម្បីឲ្យដោះចិត្តយើងឲ្យវាស្លាស់ទៅគឺថាទៅតែមកវត្តក្រុមគេនាំទៅនេះទៅនោះទៀតយើងទេសួរទៅពុកវាហើយឥឡូវខ្ញុំថាចង់ត្រឡប់ទៅវិញឥឡូវហ្នឹងប៉ុន្តែឡានគេមិនទៅលោកគេទៅនេះទៅនោះខ្ញុំអាចបកកាយគេបានទេសុំទោសផងអញ្ចឹងទៅដើម្បីកុំឲ្យវាមានបញ្ហាហ្នឹងអញ្ចឹងអញ្ចឹងក្រានតែទៅទៀតហ្នឹងវាអត់មានដាច់សិលដាច់អីទេណាកុំឲ្យតែយើងមានចេតនាកុហកក៏ប៉ុន្តែអ្នកដឹកនាំទៅបន់នឹងគួរតែអាត្មាមានគោលការណ៍ច្បាស់លាស់ដូចជាថ្ងៃមិញអញ្ចឹងទៅចូលរួមបន់រំលែកមរណៈទុក្ខភិក្ខុអគ្គបណ្ឌិតយងសុផាតគោលការណ៍ដាក់ថាទៅណាគឺទៅនឹងអត់ឆ្លៀតទេមិនប្រើពាក្យឆ្លៀតទេព្រោះយល់ដូចជាញោមបញ្ហារបស់ញោមអញ្ចឹងចឹងបានញាតញោមខ្លះក៏ដើរជាមួយខ្ញុំកណ្ដាលអាត្មាភាពហ្នឹងក៏អសូវសប្បាយចិត្តដែរថាអាត្មាប្រកាន់ម៉េះកណ្ដាលចូលទៅនេះផងទៅនោះផងមិនបានតែមិនមែនប្រកាន់នេះគឺគោរពគោលការណ៍ឧទាហរណ៍ថាគេទៅតាមយើងជិះម៉ាឡាន4 10 20 30នាក់នោះលាប្តីមកថាមកតែមួយថ្ងៃទេហើយដល់យើងចង់ឯងបន្តមួយយប់ទៀតសួរថាប្តីគេគិតថាម៉េចអញ្ចឹងអ្នកដឹកនាំគេកុំតាមទៅគេញាក់ដើម្បីរសាសេចក្តីសុខក្នុងក្រុមគ្រួសារអ្នកដើរនោះកុំអោយគេព្រួយបារម្ភកុំអោយគេកើតរោគនៅក្នុងចិត្តឃើញទេតាមពិតជាការគោរពគោលការណ៍ល្អណាស់វាដាក់ទៅប៉ុណ្ណាប៉ុណ្ណឹងវាលែងតែឯកភាពទាំងអស់គ្នាតែហ្មងទាំងអស់គ្នានឹងមានអ្នកណាគិតថាខ្លាចប្តីអ្នកណាគិតថាយ៉ាងម៉េចទេទេទៅប្រាប់ផ្ទះតើប៉ិនវាមិនងាយថាទាំងអស់គ្នាព្រោះមនុស្សមានការរវល់រៀងខ្លួនអញ្ចឹងគួរតែមានកម្មវិធីច្បាស់លាស់ទៅទៅមួយខ្សែហ្នឹងយើងដើរតាខ្លះមានប្រូក្រាមច្បាស់លាស់ទៅយើងទៅប៉ុណ្ណេះប៉ុណ្ណេះម្នេះហើយយើងមកវិញបើវាមានបញ្ហាអីគ្រោះថ្នាក់ដោយចៃដន្យអាហ្នឹងវាជារឿងបន្ទោសមិនបានប៉ុន្តែអាចេតនាទៅនេះផងទៅនោះផងទៅនេះផងទៅនោះផងធ្វើឲ្យអ្នកដើរតាមនឹងពិបាកក្រុមគ្រួសារគេចាំខុសពេលខុសវេលាមិនល្អដើរត្រូវមានគោលការណ៍ច្បាស់លាស់នឹងអញ្ចឹងមិនមែនជាកំហុសរបស់ញោមអ្នកដែរទេជាងការអ្នក
ខ្លះចង់ចេះចង់ចោះនឹងឯងដែលធ្វើអីជាដំណើរនឹងវាមិនមែនជាដំណើរផ្លូវការវាជាមិនមែនជាដំណើរត្រឹមត្រូវជាទម្លាប់មិនល្អទម្លាប់មិនល្អនឹងចឹងហើយកាលណាយើងរៀនគោរពចឹងទៅវាមិនមែនជារឿងប្រកាន់ទេគឺជាការគោរពពេលវេលាពេលវេលាយើងមានតម្លៃឧទាហរណ៍ខ្ញុំកាលណាអាត្មាធ្លាប់ដាក់ច្បាប់ឲ្យលោកនៅកន្លែងចឹងបើលាទៅបុណ្យត្រង់ណាគឺត្រូវទៅបុណ្យត្រង់នោះអត់មានហួសទៅនេះអត់មានហួសទៅនោះឡើយមានពេលខ្លះលោកថាំងដឹងធ្វើម៉េចវិញ្ញាណញោមចង់ទៅលេងនេះចង់ទៅលេងនោះអាត្មាមានច្បាប់មួយថាញាតិញោមចង់ទៅឲ្យដាក់ចោះហៅតាក់ស៊ីជិះមកវិញឲ្យគាត់ទៅតើគាត់ចោះនឹងចឹងនឹងលោកនៅកន្លែងអាត្មាដាក់អញ្ចឹងព្រោះខុសគោលការណ៍កុំឲ្យដេញត្រីងៀតឆ្លៀតពងត្រីក្នុងសួងឆ្លៀតបដាកូនឫស្សីក្នុងក្បួនឆ្លៀតដោះតាពាំងណាអញ្ចឹងយើងគ្រាន់តែដំណើរប៉ុណ្្នឹងយើងចាប់ចែងមិនល្អផងហួសទៅនេះហួសទៅនោះតែវាហួសក្នុងបន់ល្មមនេះហួសទៅមើលទឹកឈូហួសទៅមើលស្អីស្អីនោះមិនដំណងសោះរឿងតែវាយើងដាក់ពីចេញដំណើរទៅដាក់ឲ្យទៅដាក់ឲ្យថាទៅនោះទំនងផងឲ្យគេដឹងឲ្យគេដឹងថាហ្នឹងជាដំណើរច្បាស់លាស់ជាដំណើរច្បាស់លាស់ប៉ុន្តែខ្ញុំកណ្ណាធ្វើអញ្ចឹងដំបូងឡើយណ៎ណាក៏ថាតឹងដែរគេមិនមែនត្រឹមតែថាតឹងទេគឺថាខ្ញុំកណ្ណាអាត្មាប្រកាន់ម៉េចជាងទៀតជាងអល់ម៉េះទេអីក៏វាសបូលពេលម៉េះលោករស់ទៅពេលធ្វើការមិនមានទេពេលមានឆ្លៀតទៅដើរលេងកើតយកឆ្ងល់អីរៀនអីគេថាមិនចេះរៀនអីគេថាមិនកើតតែពេលដើរលេងឆ្លៀតទៅនេះឆ្លៀតទៅនោះចេះតែបានអញ្ចឹងអញ្ចឹងថ្មាឆ្លើយតបទៅនឹងបញ្ហារបស់ញោមថាការដើរធម្មវត្តស្រាប់តែទៅមួយទៀតនឹងវាអត់តន់ជារឿងដាច់សិលដាច់អីទេប៉ុន្តែយើងវាមិនគោរពពាក្យសច្ចៈហើយម្យ៉ាងទៀតមិនអាចថាយើងមិនជាមនុស្សមិនគោរពសច្ចៈទេព្រោះឡានហ្នឹងគឺទៅអស់ទៅហើយយើងមិនមែនថាទៅណាបើឡានទៅយើងទៅដែរទៅអញ្ចឹងមិនថាសំដាស់ទឿនអ្នកដឹកនាំឲ្យហើយគួរតែឲ្យពេលវេលាអ្នកដើរតាមមុនទៅគេមិនកើតក្នុងរឿងគ្រួសាររបស់គេអញ្ចឹងយើងមិនអាចតែសប្បាយខ្លួនឯងហើយឲ្យអ្នកដើរតាមជាមួយយើងមានបញ្ហាជាមួយគ្រួសារនោះទេព្រោះពាក្យថាធ្វើបុណ្យគឺត្រូវតែគិតគ្រប់ជ្រុងជ្រោយទាំងអស់គឺធ្វើល្អល្អទាំងខ្លួនឯងល្អសម្រាប់អ្នកដើរតាមយើងផងហើយបន្តទៅទៀតលេខចំនួនទី2គឺលោកអ៊ំចាស់ម្នាក់បានសាកសួរថាធ្វើវត្តដើម្បីអីឬក៏ធ្វើវត្តដើម្បីទាក់ទាញមនុស្សឲ្យទៅរំបាសខ្ញុំបកអនាថ្មាគិតថាបញ្ហានេះញោមអ្នកសួរហ្នឹងញោមយល់ញោមក៏ដឹងយល់ហើយដឹងទៀតដឹងថាវាមិនចូលចិត្តរឿងហ្នឹងឯងបើញោមសួរអញ្ចឹងវិញញោមជាមនុស្សម្នាក់ចូលចិត្តរឿងអញ្ចឹងមិនទេមកសួរអញ្ចឹងទេហើយថ្មមិនចង់ថាគេខុសទេជួនកាលគ្នាក៏មានគំនិតល្អដែរដូចជាចាស់ស្រុកថ្មស្រុកកំណើតដែរខ្លះគាត់គិតថាយើងចាស់មិនរំអីទេប៉ុន្តែយើងឲ្យក្មេងរំទៅបានបន់គាត់យល់អញ្ចឹងតែហើយនឹងវាយល់ថាម៉េចគាត់ថាដាក់ឲ្យក្មេងសុបាយទៅបានបន់ដូចអ្នក
បង្រៀនអ្នកលេងល្បាំអញ្ចឹងជាងការមានអាពាក្យបង្រៀនថាយើងលេងឲ្យគេសប្បាយទៅយើងបានបុណ្យនិយាយឲ្យគេសប្បាយទៅយើងបានបុណ្យដូចជារឿងអ្នកដាក់អត្តៈអ្នកដាក់អត្តៈហ្នឹងគ្រូរបាំប្រាប់គាត់អញ្ចឹងប្រាប់គាត់ថាអ្នកណាលេងឲ្យគេសប្បាយឲ្យគេសើចអញ្ចឹងទៅងាប់ទៅទៅកើតនៅក្នុងឋានទេវតាដែលសប្បាយសប្បាយប្រកែសើចហ៎ហើយដល់តែមកជួបព្រះអង្គសួរបើពិតព្រះអង្គដែលចម្រើនគ្រូអ្នកបង្ខាត់របាំហ្នឹងបង្រៀនខ្ញុំព្រះអង្គថាឲ្យខ្ញុំព្រះអង្គនឹងខំលេងទៅដើម្បីឲ្យគេសប្បាយព្រោះថាកាលណាបើយើងធ្វើឲ្យគេសប្បាយយើងនឹងទៅកើតឋានសួគ៌ពាក្យសប្បាយហ្នឹងយើងចែកវាមិនតាន់ដាច់វាសប្បាយស្អីបើសប្បាយក្នុងមហាកុសលវាមានស្អីបើសប្បាយរបាំវាមានសប្បាយទេសប្បាយកើតទៅលោភៈនោះហ្នឹងណាដល់សួរព្រះអង្គចុះការពិតយ៉ាងម៉េចដែរព្រះអង្គជ្រាបថាម៉េចដែររឿងដែលយើងឲ្យគេសប្បាយនោះព្រះអង្គថាកុំសួរតថាគាត់អីណាកុំសួរតថាគាត់អីទេបើពិតព្រះអង្គតែចម្រើនហើយមិនងាយជួបព្រះអង្គទេឆ្លើយតិចមកខ្ញុំព្រះអង្គចង់ដឹងតែគ្រូរបាំនឹងនិយាយពិតដែរទេព្រះអង្គប្រកាយទៀតកុំសួរតថាគាត់អីតថាគាត់មិនចង់និយាយទេសួរលើកទី3បានព្រះអង្គថាមនាលមាននប់តថាគាត់ថាមិនឆ្លើយទេប៉ុន្តែអ្នកចេះតែបង្ខំតថាគាត់រហូតដល់ទៅ3ដងបើតថាគាត់មិនឆ្លើយទេដូចជាថាតថាគាត់នឹងវាដាច់ចិត្តពេកអញ្ចឹងស្ញាំស្ដាប់ចុះណាមនាលមាននុបុគ្គលណាខ្លួនឯងមានមោហៈវិចខ្ចប់ទៅដោយសំណាញ់មោហៈហើយក៏ឡើងសម្ដែងឲ្យគេកាន់តែវង្វេងបុគ្គលណាមានរាគៈវិចខ្ចប់ទៅដោយរាគៈតណ្ហាហើយក៏សម្ដែងឲ្យគេភ្លើតភ្លើនឲ្យគេកើតរាគៈឲ្យគេស្រើបស្រាលឃើញទេដូចរបាំហ្នឹងជាការស្លៀកខោចចុកខោចឡើងអីចឹងទៅឲ្យគេកើតរាគៈឲ្យគេកើតតណ្ហាបុគ្គលណាមានទោសៈវិចខ្ចប់ដោយទោសៈហើយក៏សម្ដែងឲ្យគេកើតទោសៈដែរដូចជាធ្វើតួកាចតួអីចឹងទៅធ្វើឲ្យគឺខឹងតាមចឹងទៅធ្វើឲ្យគឺកំសត់ចឹងទៅបុគ្គលនោះឯងមាននរៈមួយឈ្មោះបហាសនរៈរងចាំបុគ្គលនឹងឯងណាមាននោះណាពីព្រោះខ្លួនឯងវាមានរាគៈទោសៈមោហៈឯងសំដែងឲ្យគេកើតតែរាគៈទោសៈមោហៈនរៈឈ្មោះបហាសនឹងរងចាំបុគ្គលនឹងចប់ប៉ុណ្្នឹងមកនៅដាក់ពតៈនឹងស្រែកយំហ៊ួយយំទៅមកបានព្រះអង្គថានឹងហើយតថាគតហាមទៅតែ3ដងឯងជាបខំតថាគតពេកណាបខំពេកគ្នាថាមិនចង់និយាយណាបានក៏ថាទេខ្ញុំព្រះអង្គយំនេះមិនមែនដោយសារព្រះអង្គសំដែងនេះឈឺចិត្តចាញ់បោកគ្រូលបាំក៏ឈប់លេងលបាំលបែងឯតាំងពីនឹងមកក៏បួសបានសម្រេចគុណធម៌ទៅអញ្ចឹងពិចារណាមើលចាស់អាត្មាក្រន់តែលើករឿងហ្នឹងឲ្យញាតិញោមពុទ្ធបរិស័ទពិភាកវិភាកពិចារណាសុថាដូចជាការដោះស្រាយអញ្ចឹងព្រះអង្គពេញចិត្តទេព្រះសម្មាសម្ពុទ្ធព្រះអង្គពេញប្រតីទេជាមួយនឹងលបែងលបាំទាំងអស់ហ្នឹងតាមពិត
មានតែព្រះអង្គដាក់សិក្ខាបទមិនអោយភិក្ខុសាមណេរស្ដាប់ឬមើលនៅលបែងលបាំទាំងអស់នឹងដែលជាសត្រូវដល់កុសលធម៌ឃើញទេអញ្ចឹងស្អីដែលជាសត្រូវដល់កុសលធម៌គឺអ្វីដែលនាំឲ្យភ្លើតភ្លើនហ្នឹងណាអីណច្ចគីតវេតិតវិសោកតេសនាហ្នឹងណច្ចគីតណច្ចរំនឹងច្រៀងប្រគំដំគោះភ្លេងផ្លត់អីទាំងអស់ហ្នឹងជាសត្រូវដល់កុសលធម៌មិនសត្រូវមួយវត្តទេគឺសត្រូវដល់កុសលធម៌មិនថាអូចាក់ក្នុងវត្តបានបាបចាក់នៅផ្ទះហ្នឹងវាមិនបាបដូចគ្នានោះនិយាយរួមទៅអ្នកដែលប្រព្រឹត្តប្រយោជន៍មិនថាអូអាការ៉ាអូខេនៅក្នុងវត្តវាបាបដល់យើងទៅចូលការ៉ាអូខេក្នុងបាររៀងកសាលអត់អីថាវាដូចតែគ្នាបនហើយបាបវានៅគ្រប់ទីកន្លែងប៉ុន្តែក្រណិចេះទីវត្តអារាមយើងធ្វើមានពុទ្ធរូបមានស្អីស្អីនៅហ្នឹងមានប្រសងនៅហ្នឹងវាលើសតែប៉ុណ្ណឹងដល់តែយើងយកអានឹងទៅដាក់វត្តទៀតមិនដឹងថាវត្តស្ងប់ស្ងាត់ហ្នឹងមិនដឹងមានន័យថាម៉េចផងសទ្ធាបរិស័ទកសាងវត្តហ្នឹងមិនដឹងកធ្វើស្អីផងយើងមើលដំណើរព្រះសម្មាសម្ពុទ្ធមកចេញបុស្សអប់អានឹងណាមុនហ្នឹងគេរំថ្វាយព្រះអង្គកកកដីរំស្លៀកពាក់អីអញ្ចេះអញ្ចោះលិចលើលិចក្រោមអញ្ចឹងប៉ុន្តែព្រះអង្គសង្វេគរត់នឹងរត់មិនរត់ចិត្តរត់បីនគរចោលអារឿងលេងលបែងលបាំហ្នឹងណាព្រះអង្គទៅនៅក្នុងព្រៃអ្នកបួសក៏មានប្រកដីនៅក្នុងព្រៃឬក៏នៅក្នុងវត្តជាទីស្ងប់ស្ងាត់ចឹងទៅទីបំផុតទៅវាទោសតែខ្លួនឯងនឹងញាតិញោមដែលចង់សប្បាយនឹងទីបំផុតញាតិញោមថ្វាយបង្គំលោកក៏ថ្វាយបង្គំមិនពេញដៃថ្វាយវាអត់ពេញដៃយូរយូរទៅលោកដូចតែអញដូចតែលោកវាទោសទាំងអស់តែគ្នាវាមិនមែនយ៉ាប់តែលោកទេយ៉ាប់យើងរហូតលោកថ្វាយបង្គំលែងបានពីព្រោះអីពីព្រោះចូលទៅវត្តវាដូចទាំងផ្ទះដូចទៅវត្តសាសនាបុគ្គលវាគួរតែធ្វើអ្វីដែលផ្សេងអំពីប្រជាជនធម្មតាហើយបើយើងគ្រាន់តែចង់បានមនុស្សហើយយើងយកទៅដាក់វត្តចឹងទៅលោកក៏មើលអស់គ្នាចឹងទៅវាដូចគ្នាវាដូចគ្នាគេហៅថាធ្វើអំពើដូចអ្នកបរិភោគកាមកន្លែងហ្នឹងគឺដូចជាអ្នកបរិភោគកាមដល់តែយើងឲ្យលោកធ្វើដូចយើងហើយយើងថ្វាយអង្គមខាងគោរពតាមប្រពៃណីហ្នឹងអាគុណធម៌លោកពិតប្រាកដថ្វាយអង្គមថាសង្ឃាងសរណង្គឆាមិថ្វាយអង្គមវាមិនវារកអត់ឃើញឃើញម៉ែថ្វាយយើថ្វាយបានទៅគុណលោកគុណស្អីគុណលោកមើលគេរំបានដូចតែអញដែរឃើញទេទីបំផុតទៅគេហៅថាទៅទាំងបីទាំងស្គរវាមិនមែនយ៉ាប់តែរឿងលោកត្រូវទោសទេយើងហ្នឹងក៏ពិបាកទៅធ្វើទៅថ្វាយបង្គំអីទាំងអស់តែគ្នាក្នុងឯងណាខ្ញុំបកណ្ណាអាត្មាជាផ្ដើមដំបូងចង់កែអត្តនងញាតិញោមប៉ុន្តែញាតិញោមគាត់មានតែជាប់មួយស្ងមិនថាស្អីឲ្យតែជាប់មួយគាត់ថាប្រប្រែនៃអានមកសួរថាបាសហ្នឹងប្រប្រែនៃពីកាលទៅមានប្រមាណឆ្នាំនេះសោះហ្នឹងកាលពី50 60ឆ្នាំមុនណាដែលមានបាសនោះគេមានអកេះមានអីហ្នឹងប៉ុន្តែឥឡូវដល់ចាក់យូរយូរគេថាប្រប្រែនៃបាសប៉ុន្តែយើងមើលចំណេញវិញតើចំណេញអីខ្លះចំណេញអីខ្លះរំម្ដងកាប់គ្នាសម្លាប់គ្នាមិនកាប់នៅវត្តស្ទាក់គ្នាកាប់តាមវតាមវាលស្រែតាមអីសួរថា
ឈ្មោះនៃវត្តនឹងវាក្រអូបណាស់ទៅឬឧទាហរណ៍ថាលោកប៉ុនចាក់បាសរំនៅក្នុងវត្តហ្នឹងបើគេកាប់អារម្មណ៍បាសនៅផ្ទះល្មមទេហើយដល់ចាក់បាសទៅគេកាប់គ្នាក្នុងវត្តហ្នឹងសួរថាឈ្មោះនៃវត្តនឹងវាក្រអូបណាស់ទៅឬកន្លែងណែនាំមនុស្សឲ្យល្អទៅឬកន្លែងចុងនោះតាមពិតញាតិញោមដឹងគ្រប់គ្នាអស់ទៅហើយគាត់ស្វាគ្រាន់នឹងនិយាយដើម្បីឲ្យជាមេកំណត់តែគាត់នៅតែលះម្បានគាត់ថាបើមិនដាក់មានក្មេងណាមកយើងធ្វើបន់មានធ្វើអាចាស់ណាតើធ្វើមួយក្មេងពួតសួរតែក្មេងមកធ្វើបន់មកកាប់គ្នាសោះហ្នឹងយើងពិនិត្យមើលមើលបើយើងដាក់លខោនក្តីដាក់បាសក្តីគឺក្មេងមកតែសប្បាយប៉ុណ្ណោះយើងពិនិត្យទៅមើលសាសនាគេវិញអាត្មាធ្លាប់ដើរទាំងនៅលោកហ្នឹងឯងអាត្មាធ្លាប់ទៅសាសនាបាហាយធ្លាប់ទៅកន្លែងសាសនាយេស៊ូបើយើងគិតគេអត់ក្រិតក្រមដូចយើងវិន័យធម៌អាអីគេមិនជាក្រិតក្រមដូចយើងទេប៉ុន្តែគេហៅថារដ្ឋបាលអភិបាលកិច្ចក្នុងការចាត់ចែងកិច្ចការងារគឺក្រនបាជាងយើងឆ្ងាយណាស់គឺមនុស្សឧទាហរណ៍គេជប់លៀងមែនគេរំគេរែកមែនប៉ុន្តែគេមានពេលអធិដ្ឋានទាំងអស់គ្នាប៉ុន្តែយើងមនុស្សទៅវត្តពេញវត្តនឹងសួរថាអាចហៅអ្នកទៅវត្តនឹងបានមកសូត្រនមោតស្សៈមាម៉ាត់ទេដែលយើងថាំងមិនធ្វើបន់ប្រជាធ្វើបន់ក្មេងក៏ត្រូវធ្វើដែរតាមពិតនឹងមនុស្សចិត្តអាក្រក់ទេអ្នកធ្វើរៀបចំបន់នឹងចង់បានមនុស្សច្រើនដើម្បីរលីរយរីលុយគេទេមិនដែលគិតថាណែនាំមនុស្សឲ្យធ្វើបន់ទេគឺគោលដៅសំខាន់បំផុតដើម្បីតរីលុយគេប៉ុណ្ណឹងឯងឲ្យមនុស្សមកច្រើនរីលុយបានច្រើនគំនិតនឹងគំនិតអីគំនិតជួយមនុស្សមែនទេដូចយកនុយបឆោតដើម្បីឲ្យគេជាប់អន្ទាក់អញ្ចឹងព្រះពុទ្ធបង្រៀនឲ្យគេធ្វើបន់គឺឲ្យយល់ពីបន់ព្រះសម្មាសម្ពុទ្ធប្រងទ្រង់ត្រាស់សម្ដែងថាតថាគតក្តីសាវករបស់តថាគតក្តីមិនមែនពោលធัวដើម្បីដូរយកគ្រឿងបូជាដូចអ្នកលេងរបាំឡើយប៉ុន្តែពិតប្រកបទៅយូរយូរនឹងទាំងលោកទាំងវស្សៈធ្វើបន់ដាក់មេខោប្រណាំងគ្នាដើម្បីរៃលុយអត់មានពាក្យពន្យល់អត់មានពាក្យពន្យល់ខ្ញុំបកណាអាត្មាភាពសម្លឹងឃើញនៅបញ្ហានេះហើយចង់កែប្រែពីមុនហ្នឹងនៅវត្តធម្មតាប្រមាណចង់កែប្រែពិបាកនិយាយរួមទៅថាពិបាកមិនស្រួលទេចឹងហើយបានជាបង្កើតកន្លែងថ្មីមួយចង់ពិសោធន៍មើលថាអាត្មាអញនឹងមិនអោយលឺចំសំឡេងចម្រៀងមិនអោយមានលបែងលបាំមិនអោយមានអ្វីទាំងអស់សូមបីតែមេក្រូរីអង្គាសក៏មិនដាក់ទៀតចាំមើលធ្វើកត់វត្តកើតឬអត់ហេកានោះមិនដឹងថាអាងអីទេគឺអាងសេចក្តីល្អអាងការបញ្យលឲ្យមនុស្សយល់ប៉ុន្តែកសាងមិនលឿនមែនកសាងមិនលឿននេះអាត្មាមិនប្រកែកសាងទេប៉ុន្តែអ្វីដែលបានគឺបានមកដោយការយល់អ្នកធ្វើតែងតែបានសុបាយចិត្តពីព្រោះគេយល់សិនបានគេធ្វើនេះឯងជាគោលដៅដែលខ្ញុំកណាត់ប៉ាភាពចង់បានក៏ជាគោលដៅរបស់ព្រះសម្មាសម្ពុទ្ធដែរមុននឹងធ្វើអ្វីមួយគឺត្រូវពន្យល់សិនមុននឹងនាំឲ្យកាន់សិលត្រូវយល់ពីសិលមុននឹងឯងធ្វើទានយល់ពីទានសិនប៉ុន្តែយើងអត់ធ្វើបន់ដាក់បាសឲ្យមនុស្សមករីបរយរីលុយទៅមកមិនដឹងទៅបយលស្អីវាអត់បានកំរៃអីសោះហ្មងទៅណាគឺនាំគ្នាបឺតចញ្ជក់យកទៅលុយគេប្របាយថាអញ្ចឹងគឺនាំគ្នាបឺតដាក់មីក្រូនឹងបឺតរលុយគេ
តែអត់ផ្ដាល់នៅចំណេះដឹងឲ្យគេសោះប៉ុន្តែបើយើងនាំគ្នាពន្យល់ឲ្យមនុស្សយល់វិញនៅពេលដែលគេយល់មិនបាញ់សម 100% ទេនៅពេលគេយល់នឹងយល់ធម្មតាយល់ដូចយើងមនុស្សបរិយមនុស្សអាចចេះធ្វើស្រែដល់គេយល់គឺទៅត្រួសត្រាយដៃធ្វើដោយខ្លួនឯងអញ្ចឹងបែពីការប្រមូលលុយដោយយោបាស់ទៅបញ្ឆោតគួរតែនាំគ្នាពន្យល់ប៉ុន្តែអ្នកពន្យល់ទៅតែយល់ខ្លួនឯងផងមិនខ្លួនឯងវាអត់ចេះទៅទៀតណាអាចារ្យខ្លះអត់ស្ដាប់ទេធัวអត់ថ្ងៃប៉ោយប៉ោយរាល់ថ្ងៃស្ដាប់ធัวអត់ស្ដាប់មិនថាអាចារ្យសក្រិយក៏អត់ស្ដាប់ទេទាំងបានស្អីទៅប្រាប់គេក្រៅពីពាក្យឲ្យពលមកទំពួរពីទំពួរមិនចេះចប់ណា